ខ្ញុំបាទទឹកឌីបលសូមជម្រាបសួរប្រិមិត្តលោកអ្នកកញ្ញាបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងបើកស្ដាប់នៅការផ្សាយពីវិទ្យុសម្បុកឃុំសម្លេងប្រជាពលរដ្ឋទ្រទ្រង់ព្រះពុទ្ធសាសនាជាទីគោរពនិងជាទីមេត្រីបាទថ្ងៃនេះគឺជាថ្ងៃឧបោសថសីល14រោចដាច់ខែមករាឆ្នាំអាសាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនឹងថ្ងៃអង្គារទី31ខែធ្នូឆ្នាំ2013សម្រាប់ព័ត៌មានត្រូវជម្រាបជូនប្រិមិត្តលោកអ្នកកញ្ញាស្ដាប់នៅថ្ងៃនេះគឺដកស្រង់ទស្សនៈប្រិមិត្តនៅក្នុងកម្មវិធីមតិប្រជាពលរដ្ឋហើយនៅចុងបញ្ចប់បងប្អូនប្រជាពលរដ្ឋទាំងអស់នឹងបានស្ដាប់កំណាព្យដែលមានចំណងជើងថាខ្មែរខ្ញុំសេចក្តីជូនដំណឹងនៅថ្ងៃទី7ខែមករាឆ្នាំ2014ខាងមុខនេះលោកមុនសូណាំងដូប្រធានវិទ្យុសម្បុកឃុំនិងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យនឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅប្រទេសបារាំងនិងប្រទេសស្វីសគោលបំណងគឺដើម្បីរកអំណោយសប្បុរសធម៌សម្រាប់ជួយអ្នកក្រីក្រទ្រគត់អ្នកមានជំងឺនិងដើម្បីរកមូលនិធិជួយទ្រទ្រង់ដំណើរការផ្សាយរបស់វិទ្យុសម្បុកឃុំនិងសមាគមអ្នកប្រជាធិបតេយ្យដូចនេះបើបងប្អូនខ្មែរឬសហគមន៍ខ្មែរចង់ទំនាក់ទំនងលោកប្រធានមុំសូណាំងដូសូមតាក់ទងតាមរយៈលេខទូរស័ព្ទនៅស្រុកខ្មែរមុនថ្ងៃទី6ខែមករាឆ្នាំ2014ដែលមានលេខ855 99 33 58និង20កុដឬតាមរយៈលេខទូរស័ព្ទនៅប្រទេសបារាំងដែលមានលេខ33 14 88 49និង927ឬក៏តាមរយៈអ៊ីមែល sonangdo105@gmail.com សូមអរគុណប្រិមិត្តលោកអ្នកកញ្ញាជាទីមេត្រីនៅពេលនេះសូមអញ្ជើញបងប្អូនប្រជាពលរដ្ឋទាំងអស់ស្ដាប់នៅការដកស្រង់ទស្សនៈប្រិមិត្តនៅក្នុងកម្មវិធីមតិប្រជាពលរដ្ឋដែលបានធ្វើការផ្សាយផ្ទាល់នៅព្រឹកព្រលឹមថ្ងៃទី31ខែធ្នូឆ្នាំ2013តាក់ទងទៅនឹងបញ្ហាសង្គមជំរាបសួរប្រិមិត្ត060ខ្ញុំនៅក្នុងខណ្ឌវងចានលោកបាទឈ្មោះអាលីបាទអរគុណសូមជើញមានជាមតិខ្ញុំចង់មានមតិយោបល់ចាចង់ចូលរួមមតិថាខ្ញុំចង់ថាបងប្អូនយើងនៅក្នុងប្រទេសកម្ពុជានឹងឈឺចាប់ណាស់ចង់ដឹងថារដ្ឋាភិបាលថ្ងៃណាចុះនឹងពួកអីឥឡូវនេះលំបែងផ្ទះពេញហើយសូម្បីតែប្រធានភូមិសូម្បីតែអាលោកភូមិក៏បើកលំបែងពេញទឹកពេញដីហើយអ្នកក្រចេះតែក្រគេទៅតាមក្លឹបលេខដៃប្រជាជនទូទាំងភូមិទៅលក់ឲ្យគេហើយរដ្ឋាភិបាលលុបអាណត្តិឆ្នោតប្រជាពលរដ្ឋយកទៅធ្វើធំដល់ពុកអលួយខ្លួនឯងណាលោកប្រជាពលរដ្ឋឈឺចាប់ណាស់ទាំងជាសង្កេតចឹងហើយតឡំនេះខោឡើងតស៊ូប្រយុទ្ធកុំបីកុំចាញ់ពួកខ្មាំងសត្រូវពួកលក់ជាតិលក់ទឹកដីឲ្យយួនណាអ្នកណាក៏ឈឺចាប់ដែរយើងជាកូនខ្មែរដូចគ្នាចាខ្ញុំអរគុណសូមជម្រាបលាបាទអរគុណសុខសប្បាយចាអរគុណជម្រាបលាបាទសុខសប្បាយសំណាងល្អដូចគ្នាបាទបងស្រីហិនហោចអស់ហើយស្បាយយើងបាទសូមស្វាគមន៍ប្រិមិត្តជាបន្ត093វិញបាទជំរាបសួរប្រិមិត្ត093អាឡូជំរាបសួរបងប្រុសបាទជំរាបសួរបាទជំរាបឈ្មោះសូរិយាបុត្រជំរាបបាទអរគុណសូមជើញមានជាមតិជាបឋមខ្ញុំបាទសូមអរគុណបងប្រុសពិធីករដែលបងបានទទួលនៅទូរស័ព្ទរបស់ខ្ញុំហើយសូមបងទទួលនៅសុភមង្គលជារៀងរហូតព្រមទាំងសុខភាពល្អព្រមទាំងខ្ញុំបាទសូម
អរគុណលោកតាប្រតិចាមងសំណងដូដែលលោកតាបានផ្ដល់កម្មវិធីឲ្យប្រជាពលរដ្ឋខ្មែរទាំងក្រៅប្រទេសនិងទាំងក្នុងប្រទេសបានបញ្ចេញនៅទុក្ខវេទនារបស់ខ្លួនដែលរស់នៅក្នុងសង្គមដែលប្រកបទៅដោយសេចក្តីគៀបកត់និងភាពហិនហោចនៅគេមរតកនៃដូនតាខ្មែរដែលបានទុកឲ្យកូនចៅជំនាន់ក្រោយហើយខ្ញុំបាទក៏សូមអរគុណនិងគោរពបងប្អូនលោកពូអ្នកមីងនៅក្រៅប្រទេសព្រមទាំងក៏ដូចជាបងប្អូនលោកពូអ្នកមីងនៅក្នុងប្រទេសខ្មែរយើងនេះផងដែរខ្ញុំបាទនៅវេលាពេលព្រឹកនេះក៏សូមមានការចំណាប់អារម្មណ៍ដែលយើងឃើញថាបងប្អូនមករហូតមកដល់ឥឡូវនេះដែលឆ្នាំ2013រៀបនឹងដាច់ចូលឆ្នាំថ្មីឆ្នាំ2014ហើយបងប្អូនបានឃើញថាខ្មែរយើងដែលពីមួយចំនួនទៅមួយចំនួនពីមួយសម័យទៅមួយសម័យទទួលការយាយីពីសត្រូវបរទេសឈ្លានពានដែលមានមហិច្ឆតានៃប្រទេសចិនមហិច្ឆតានៃប្រទេសសៀមថៃមហិច្ឆតានៃកុម្មុយនីសវៀតណាមយួននេះតែម្ដងដែលជាមេរោគសំខាន់យាយីដល់ប្រជាជាតិខ្មែរនិងប្រទេសជាតិខ្មែររបស់យើងហើយដែលយើងឃើញថាគេបានប្រើនៅគ្រប់មធ្យោបាយនិងនយោបាយតាមរយៈនៃខ្មោចហូរជំនិញនៃទស្សនវិស័យដំណើរឆ្ពោះទៅទិសខាងលិចដើម្បីទីដែនដីកណ្ដាលបច្ចុប្បន្នរបស់ខ្មែរជាដែនដីចុងក្រោយនេះហើយដែលយើងឃើញថាកាលពីក្រោយសម័យអង្គរមកសម័យលង្វែកសម័យអាដុងនិងសម័យចក្រមុខបច្ចុប្បន្ននេះដែលយើងឃើញថានៅសម័យនៃឆ្នាំបន្ទាប់ពីរួចពីកញ្ញាំនៃពលពតខ្មែរក្រហមដែលបន្ទាប់មកនៅសម័យដែលរដ្ឋកម្ពុជាដែលយើងឃើញថាការដែលវារវាងកងទ័ពនៃរដ្ឋកម្ពុជាទៅកាន់កងទ័ពខ្មែរក្រហមឬកងទ័ពនៃលោកតាស៊ឿនសានឬនៃទ្រង់រាំងរិទ្ធនោះគឺជារឿងនៃសង្គ្រាមស៊ីវិលមានន័យថាខ្មែរឈ្លោះខ្មែរសម្រាប់ខ្មែរដោយសារតែនយោបាយនិងល្បិចរបស់យួនរហូតមកដល់បន្តមកនៅក5ខ្មែរស្លាប់រាប់រយរាប់ពាន់រាប់ម៉ឺននាក់ហើយបន្តមកនៅសម័យថ្ងៃ5ថ្ងៃ6ក៏ខ្មែរស្លាប់រាប់រយរាប់ពាន់រាប់ម៉ឺននាក់បន្ទាប់មកទៀតស្ពានកោះពេជ្ររាប់រយនាក់ហើយមកដល់នៃវត្តឧណាឡោមនៃវត្តភ្នំនៃស្ពានក្បាលខ្នល់និងមុខវត្តស្ទឹងមានជ័យថ្មីបច្ចុប្បន្ននេះក៏ខ្មែរស្លាប់ផងដែរដូច្នេះហើយយើងឃើញថាសប្តាហ៍ថ្ងៃនេះគឺខ្មែរពឹងពាក់ទៅលើអ្នកដឹកនាំសង្គ្រោះជាតិដូច្នេះអ្នកដឹកនាំសង្គ្រោះជាតិបានធ្វើបាតកម្មកាលពីអាទិត្យមុននេះដែលឡើងដល់7 លាននាក់ដូច្នេះសូមមានការចរចាដើម្បីបែងចែកបុណ្យស័ក្តិហើយដែលយើងនាំប្រជាពលរដ្ឋនិយាយថាលោកហ៊ុនសែនចុះចេញទៅសូមឲ្យចាំបាទដោយតាមពេលវេលាខ្លីខ្ញុំបានសូមជូនពរបងប្អូនខ្មែរទាំងក្រៅប្រទេសនិងក្នុងប្រទេសសូមជួបប្រទេសតែនឹងសេចក្តីសុខនិងសុភមង្គលគ្រប់ក្រុមគ្រួសារសូមខ្មែររួបរวมគ្នាហើយអ្នកដឹកនាំទាំងអស់គ្នាសូមមានការស្មោះត្រង់ចំពោះប្រជាពលរដ្ឋខ្មែរបាទសូមអរគុណបាទអរគុណជំរាបលាបាទជូនពរលោកសុខសប្បាយនិងសំណាងល្អបាទសូមស្វាគមន៍060ជាបន្តបាទជំរាបសួរប្រិមិត្ត060លោកសួរបងបាទជំរាបសួរបាទសួរបាទពីខាងណាជំរាបឈ្មោះផងបាទខ្ញុំឈ្មោះកំឌីខលស្ទើពីរាជធានីភ្នំពេញបងបាទអរគុណសូមជើញមានជាមតិបាទបងខ្ញុំមានជំងឺបន្តិចបន្តួចនៅរឿងនេះរដ្ឋាភិបាលសពថ្ងៃហ្នឹងរដ្ឋាភិបាលសពថ្ងៃហ្នឹងគឺជារដ្ឋាភិបាលតែមិនគោរពច្បាប់តែមិនเป็นជារដ្ឋាភិបាលតែប្រជាពលរដ្ឋឥឡូវគាត់ដឹងហើយគាត់ខោឈោតអស់គ្នាហើយដូចជាមហាបដកម្មនៅតែពីអង្សល់មិញអញ្ចឹងមនុស្សច្រើនណាស់តែលោកខ្ញុំក៏បានធ្វើពិធីបដកម្មដែរអបងខ្ញុំមានអ្វីជានេះច្រើនព្រោះខ្ញុំបានព្រៀនបងខ្ញុំជាប្រិយមិត្តថ្មីខ្ញុំមានអ្វីច្រើនសូមជូនពរលោកប្រធានទាំងពីរហើយនឹងលោកតាមកក្នុងដោឲ្យគាត់មានសេចក្តីសុខនៅពេលណាបងសូមអរគុណសូមជម្រាបលាបងបាទអរគុណជម្រាបលាបាទជូនពរលោកសុខសប្បាយនិងសំណាងល្អដូចគ្នាបាទអរដីស្រងខ្មែរបាទស្វាគមន៍ប្រិមិត្តជាបន្ត093បាទជំរាបសួរបាទជំរាបសួរលោកទីកបាទខ្ញុំចិត្តទៅខ្ញុំពេញទៅបាទអរគុណសម្រាប់ឱកាសនេះបាទអរគុណដល់លោកមកត្រង់ដូនិងអរគុណដល់បងប្អូនរួមជាតិខ្មែរទាំងអស់នៅសហជាតិដែលបានឧបត្ថម្ភផ្ដល់ឱកាសឲ្យបងប្អូនជនរួមជាតិនៅក្នុងស្រុកមានឱកាសសម្រាប់សម្ដែងជាមតិក្នុងការយកចិត្តទុកដាក់រួមចំណែកនៅក្នុងផលប្រយោជន៍ជាតិនិងទឹកដីយើងបាទអរគុណនៅ
ngày nay Toam về bên tàu bị nghịch mạnh thì luôn xa và quân sầm bát bọc con đại con mà đọc tê chia thì bọc mai có hóm nên có sang chia thì bà đại đơn tê mà tôi ngày này hai cái cầm lăng này quân sầm bát con đại chúng run con ở làng từ đó graphic cùng pui mùi và đấy đời sao tại cái là hàng bọc con từ bàn đặt băng ở hiên to tu cho mùi yuan và hai thưa ở bên đồi ở yuan trôi mau một play rồi thì Khmer xoay xa này chết và trắng có cứ ở này hai ở khâm xa hai quân sầm bát bọc con đem con man lên miếng cầm lăng chụp run con nên con trâu con thiệt hại chân con nó biết cho hai và sầm luôn xe cho phải chụp ba cho miếng này tháp đi lưới cho cào là lúc cho mau và lời năng cứ tiền tia ở lúc cho đôi chỉ miếng cầm chân đà chân cứ cho bắt nào làm quên bây giờ tại lúc vừa vậy để đa bạn đại tỷ 7 tỷ 4 này để đa hai thua ở chiêm Khmer Hot cho ta biết ôm lúc chạm thả đây cầm phăng bọc Khmer nên lương này xa chiết ót ở lúc bàn tí và lúc nơi tại lúc luôn hài do chỉ vật bỏ lúc là bóng chỉ vật đam bay thôi bây giờ một của có hay là không mắc cái hai của tôi bàn ở với lúc trang bàn ở với để lúc phơi bàn và xong lúc cái trang nào làm mình và chia graphic để chỉ bắt phong chiết mà đôi chia rồi lúc tôi nói mình cái việc miền Tây mà đi máu đào về mỗi viên nó không khỏi cho mình cầm lăng bóng gì và xong lúc tôi đã phải chụp bà lúc ông miền này thì pro cái này là cái tục chất được xong bây giờ không ông ấy tục chất luôn xong bây giờ bằng cái ở lúc cái prai ở vây thua vây tiếp đọc vây chết có thừa bàn đây ông miền cùng lúc chất luôn lúc xong bây giờ bằng tay pro lúc ông và lúc ông miền đi cho tăng bùi chuồn đọc trai riêng ở phía bắc hay làm cả để hỗ trợ màu nó lọ đi đảm càng như chỉ phù rọt bọc plan vậy vậy chẳng ọc và một quân là bạn ở quân chấm liệt liệt mà chuyên po lúc sốc bài nâng sầm nàng đó bà pha cung sồn học sắp chia bẩn tó chấm liệt xúa và bà cầm đi cho to đi về trời bà lúc đào ngay thì vật sự bẩn tết bạn cầm oi miền sầm lạnh cong bà hai sông trên miền trên mặt tết bạn nhầm sông miền mặt tết nhưng đang hỏi thà sắp ngày đi được chụp cái lò mà nãy cả đã nọ một rọt hàng và chỉ khơi thả vừa đi chuột cái này thẳng này sẽ cao apply tới thư trong sầm bát phân tiền chiết tích tia hay bọc bột rồi thì cái ta bị cái xa bọc cái tình người ngày tới ngày rồi bị chết chuột rồi tông với xử lý thì sẽ cả đánh chết chuột trên tiền đời hàng là chuột một lời và sọc pha tập đạo dục đầy tươi một lại tươi chư phải thom chiết linh thần tàu đấyហើយអ្វីដែលសំខាន់នោះអន្តោវៀតណាមយួនចុងពេញស្រុកខ្មែរមិនដែលថារដ្ឋាភិបាលឬសមត្ថកិច្ចយកចិត្តទុកដាក់ចាប់អារម្មណ៍ឡើយហើយពិសេសទៀតធ្វើឲ្យប្រជាជនខ្មែរយើងចំណាក់ស្រុកចេញទៅគ្រប់ប្រទេសទាំងអស់មូលហេតុអីមូលហេតុមានការងារធ្វើនៅស្រុកខ្មែរបាទពិសេសទៅថៃធ្វើបាបយ៉ាងណាក៏នៅទៅដែរតែមានទឹកងំយកចិត្តទៅដាក់ទេហើយពិសេសបរិសម្បទានឲ្យជនបរទេសរាប់លានម៉ឺនខ្សែហិកតាពិសេសវៀតណាម99ហិកតាបងប្អូនគិតមើលទៅឃើញថាធនធានណាស់ហើយសម្រាប់ក្រុមគ្រួសារបាក់ពួករបស់គាត់គឺថាពង្រីកសេដ្ឋកិច្ចគ្រប់បែបយ៉ាងទាំងអស់ពិសេសក្រុមគ្រួសារគាត់អានទីប្រមូលផ្ដុំនៅកេរមរណៈទ្រព្យសម្បត្តិរបស់ជាតិពិសេសកូនចៅគាត់
ព្រៃឈើទៅការកៅស៊ូរាប់ពាន់រាប់ម៉ឺនហិកតាគ្រប់គ្រងក្រុមខ្សែរបស់គាត់ចឹងចាប់ពីពេលទៅបងប្អូនត្រូវក្រោកឈរឡើងអស់គ្នាដើម្បីដោះជាតិយើងវិញមកគ្រប់គ្រងនៅដៃប្រជាពលរដ្ឋនេះវិញបាទដោយពេលលាខ្លីសូមតាមផ្ញើបងប្អូនទាំងអស់ទៅចូលរួមមហាបដកម្មនៅក្នុងគណៈបកសង្គ្រោះជាតិដើម្បីសង្គ្រោះជាតិមាតុភូមិរបស់យើងវិញពិសេសដើម្បីរួចចេញពីអាណានិគមរបស់យួនដែលសពថ្ងៃកំពុងតែមានហិច្ចតាមកលើទឹកដីរំលោភស្លៀតពានទឹកដីយើងដោយមានការអនុញ្ញាតពីលោកនាយករដ្ឋមន្ត្រីតែគ្រប់គ្រងនេះបាទដោយពេលវេលាខ្លីសូមចប់តែសូមបាទជូនពរបងប្អូនជួបតែសូមអរគុណបាទអរគុណជំរាបលាបាទជូនពរលោកសុខភាពល្អនិងសំណាងល្អដូចគ្នាបាទទាំងនេះជាគេមកដកពីបាទស្វាគមន៍093ជាបន្តជំរាបសួរប្រិមិត្ត093បាទខ្ញុំមកពីបងប្អូនខ្ញុំហួសច័ន្ទបងបាទសូមអញ្ជើញមានជាមតិបាទខ្ញុំចង់លើកចេញយោបល់បន្តិចបាទរឿងពាក់ព័ន្ធរឿងប្រទេសជាតិបងប្អូនបាទលោកថាបងប្អូននៅក្នុងស្រុកក្រៅប្រទេសដូចបុតមកពីគឺមានហ្នឹងគាត់មានប្រសាសន៍ល្អណាស់អូនហើយនឹងបងនៅកាយនៅពេលក្រៅដូចជាកាយព្រឹកកម្មណៈដូចបងសីតាអីនៅអាហាររដ្ឋអាមេរិកណាបាទដែលបងប្អូនដែលជួយជុំជ្រែងដែលបងប្អូនជាពលរដ្ឋខ្មែរនេះខំតស៊ូដើម្បីទាមទារសិលឹកស្នោតរបស់ខ្លួនហើយដូចជាខ្ញុំដែរបងខ្ញុំធ្វើសន្ទុកទុកចិត្តណាយពេបាទថ្ងៃខ្ញុំបានចូលរួមនៅបដកម្មថ្ងៃទី25ហើយនិងថ្ងៃទី29រួមជាមួយលោកមុំសំណងដូដែរហើយនឹងលោកសំប្រធាននិងសំរងស៊ីដែរបាទទុកចិត្តថ្ងៃខកការក្នុងខ្ញុំផ្ទាល់បាទខ្ញុំធ្វើមិនឲ្យបានទាមទារបានរត់ដល់មកវិញការកន្លងមកវាមិនប្រក្រតីតែបងប្អូនទាមទារណាចង់បានកើតទួឯករាជ្យមួយបាទស្ទុរបស់មកលោកតាមមកក្នុងដូបាទហើយខ្ញុំចង់ដូចថាបងប្អូនណាបានខលចូលចេញមកចង់ចេញមតិនិយាយ 4-5 ម៉ាត់ទុកឲ្យឱកាសឲ្យបងប្អូនយើងក្រោយចូលផងបងប្អូនយើងចង់បាទគាត់ចង់ចេញមតិដែរចង់មកដល់ខ្ញុំសូមបានផ្ញើរាជរដ្ឋាភិបាលមើលមើលបាទកាល30ឆ្នាំជាងហើយដូចថាទេជាតិដូចថាជាពលរដ្ឋដល់បាយឆ្លក់ឆ្នាំបានអមកឆ្លក់ឆ្នាំបានផងបាទដើម្បីគាត់ជឿទីសិទ្ធិសេរីភាពដូចថាការអភិវឌ្ឍនឹងកន្លែងណាមួយធ្វើឲ្យជាពលរដ្ឋនឹងតឹងទ្រូងបាទលំបាកវិជ្ជាទឹកភ្នែករហាមមានអង្គការកម្លាំងទឹកដុំអង្គឯកអីអង្គឯងចង់ក្រាបណាចង់បាញ់ណាអ្នកគិតពីយកធေါ်ណាគាត់យកព្រឹងធေါ်ទៅបាទយើងទៅពលរដ្ឋថ្ងៃណាបាទគាត់ទៅវត្តទៅវាដើម្បីអីគាត់យកកសលទៅមុខចឹងលោកនឹងមកយកកសលទៅមុខផងបាទខ្ញុំចង់កម្មតាមទីពេកច្រើនពេកមកមកបាទវាធ្វើមិនបានដូចសម្ដេចកូនណាគាត់បានកសាងប្រទេសជាតិរបស់ពីបារាំងការជិះជាន់គឺគាត់ឲ្យជាពលរដ្ឋនេះកូនចៅគាត់មានការងារធ្វើនៅស្រុកបាទមានរោងចក្រនេះទាំងអស់ណាបាទអស់នេះទេបាទសូមជួយបញ្ចប់មតិលោកគាត់មកនោះសូមជូនពរលោកតាមមកដំណងដូននឹងសំឡងទីហើយនឹងកម្មតខាដល់មកអង្គជាពលរដ្ឋតស៊ូឡើងណានិស្សិតនិស្សិតបាទហើយអ្នកគ្រូហើយសុខាបាលអីនោះងំវាចូលរួមទៅទៀមទាបាទត្រីមិនរាជការហ្នឹងបាទអរគុណណាសូមជម្រាបលាបាទ
អរគុណជំរាបលាបាទជូនពរលោកសុខភាពល្អនិងសំណាងល្អបាទស្វាគមន៍060ជាបន្តបាទជំរាបសួរប្រិមិត្ត060បាទខ្ញុំជំរាបសួរអូនបងខ្ញុំសុខាវិទ្យាបាទអរគុណសូមអញ្ជើញបាទសូមគោរពដល់លោកប្រធានមន្ត្រីត្រង់ដោនិងសូមគោរពដល់លោកព្រះសំស៊ីនិងលោកប្រធានកម្មសភាជាពិសេសសូមគោរពដល់បងប្អូនស្នេហាជាតិក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់ជាទីគោរពបាទខ្ញុំសូមនិយាយអំពីលោកហ៊ុនសែនគាត់ថាទិញបាតដៃទី3ហើយយើងប្រជាពលរដ្ឋគ្មានបាតដៃស្អីទេមានតែចុងក្រោយគឺធ្វើបច្ចុប្បន្នហើយអស់បើសិនជាមានការបាញ់សម្លាប់បាតដៃរបស់លោកហ៊ុនសែនទី3ហ្នឹងគឺយើងយកមានតែដាក់នៅក្នុងទីវិទ្យាស្ដីតែម្ដងដើម្បីបង្ហាញការជឿចាប់របស់ប្រជាពលរដ្ឋឲ្យអន្តរជាតិដឹងដើម្បីធ្វើការចំពោះលោកហ៊ុនសែនដែលគាត់ប្រព្រឹត្តបាត់ល្មើសចឹងប្រជាពលរដ្ឋយើងនៅពេលនេះលែងខ្លាចស្លាប់ទៀតហើយបើនៅក៏យើងរស់ពិបាកជាស្លាប់ដែរចឹងមានចុងក្រោយគឺបញ្ចេញបាតដៃទី7របស់យើងហ្នឹងព្រោះយើងមានសិទ្ធិអំណាចធំជាងលោកហ៊ុនសែនទៀតព្រោះយើងប្រជាពលរដ្ឋជាអ្នកផ្ដល់សិទ្ធិសេរីភាពជូនដល់មេដឹកនាំដើម្បីឲ្យគាត់មកបម្រើយើងចឹងក្នុងពេលនេះគាត់មិនបម្រើយើងទៀតទេហើយក៏យើងស្អប់មុខគាត់ដែរបើសិនជាប្រជាពលរដ្ឋមិនស្អប់មានប្រជាពលរដ្ឋនាំគ្នាទៅធ្វើបាតកម្មរាប់លានអ្នកទេបាទសូមឲ្យលោកហ៊ុនសែនចុះចេញទៅបាទគ្មានអ្នកណាធ្វើទៀតទេហើយក៏យើងទាំងអស់គ្នាសម្រេចចិត្តថាយកជីវិតទៅដាក់នៅទីលានជាស្ដាយហើយបើសិនជាយើងខ្លាចយើងមិនទៅទេអញ្ចឹងចំពោះតែគាត់ទៅលំដីតាមពិតគាត់ទៅស្ដាប់មេរបស់គាត់ទេនៅយួនហ្នឹងធ្វើយ៉ាងណាដើម្បីគម្រាមខ្មែរបន្តទៀតជាពិសេសបែបទៅចរចាលក់ជីវិតខ្មែរនៅប្រទេសយួនទេយើងមើលសេដ្ឋកិច្ចយួនកាន់កាប់អស់ហើយប្រជាពលរដ្ឋខ្លះគាត់ថាគុំតែបានយួនទិញស្រូវទេតាមពិតរដ្ឋាភិបាលគាត់មិនរកទីផ្សារជូនប្រជាពលរដ្ឋទេគាត់ឲ្យតែយើងទិញមួយអញ្ចឹងស្រូវយួនស្រែកតែតម្លៃថ្លៃចង់ឲ្យ700គឺ700បើសិនជា500ក៏យើងទៅលក់ដែរព្រោះខ្មែរចាប់ចាក់គេអស់ហើយម្នាក់ប្លង់ដីប្លង់ផ្ទះនៅធនាគារទាំងអស់បើសិនជាយើងមិនលក់ស្រូវថោកយើងត្រូវចាប់ចាក់ចុងទេចឹងសម្រាប់ចិត្តលក់ទាំងអស់គ្នាចឹងសិនជាសង្គ្រោះជាតិឆ្នះឆ្នោតគឺមានតម្លៃស្រូវដល់ 1000 ចឹងយើងនឹងអាចធូរទេហើយកម្មកររោងចក្របានដល់150 160នោះចឹងប្រជាពលរដ្ឋខ្មែរមិនបាច់ទៅធ្វើក្នុងម្ចាស់នៅប្រទេសថៃឬម៉ាឡេឲ្យគេធ្វើបាបឲ្យគេសម្លាប់តាមអំពើចិត្តដូចចាប់ថ្ងៃនេះទេចឹងរដ្ឋាភិបាលលោកហ៊ុនសែនគាត់ធ្វើដូចជាសម្លាប់ខ្មែរទាំងរស់បាទលោកអស់នេះទេបាទបញ្ចប់បតិតែម្ដងទៅបាទទៅបាទចឹងខ្ញុំមានអ្វីបន្តទៀតទេមានតែសូមជូនពរដល់ប្រជាពលរដ្ឋខ្មែរដែលខំធ្វើបាតកម្មទាំងអស់ឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់បានតែសេចក្តីសុខទាំងអស់គ្នានឹងបានសម្រេចជ័យជំនះនៅពេលខាងមុខនេះបាទសូមអរគុណបាទអរគុណជំរាបលាបាទជូនពរលោកសុខភាពល្អនិងសំណាងល្អបាទសូមស្វាគមន៍ប្រិមិត្តជាបន្តបាទ060ជំរាបសួរប្រិមិត្ត060 ហៅជំរាបសួរបាទជំរាបសួរបាទខ្ញុំឈ្មោះសវ័យនៅភ្នំពេញបាទសូមអញ្ជើញលោកបាទអរគុណណាស់ខ្ញុំមិនងាយបានចូលសោះឥឡូវនេះខ្ញុំការចូល4-5 ដងដល់ប៉ុន្តែមិនបាននិយាយបាទអរគុណហើយសូមហើយគ្រប់បងប្អូនជនរួមជាតិអ្នកនៅក្នុងប្រទេសក្តីអ្នកនៅក្រៅប្រទេសក្តីបាទឥឡូវនេះបាទឈ្មោះប្រមាណអ្នកដែលនៅប្រទេសក្រៅលើលោកសមណៈលោកកាយព្រឹកអីអ្នកស្រីដាយសូមមេត្តាអញ្ជើញចូលក្នុងកម្មវិធីនេះដើម្បីក្រាននិមិត្តបងប្អូននៅក្នុងប្រទេសមានយមល្អផងបាទខ្ញុំសូមផ្ដាំទៅលោកដែលធ្លាប់មានថ្មីដៃចូលបាទដល់ពេលវេលាខ្លីខ្ញុំនឹងនិយាយអំពីរឿងបាតកម្មនៅក្នុងស្រុក
បងប្អូនជនរួមជាតិទាំងអស់ជាទីគោរពនិងជាទីស្នេហាខ្ញុំមានសេចក្តីរំភើបខ្លាំងណាស់ដែលបងប្អូននៅក្នុងស្រុកមានការផលខុសដើម្បីទៅធ្វើមហាបាតកម្មដើម្បីទម្លាក់មេក្បត់ជាតិឲ្យចុះចេញពីតំណែងឥឡូវនេះមេក្បត់ជាតិដែលនៅក្នុងប្រទេសកម្ពុជាគឺគាត់ក្រាញអំណាចស្វត់ជាងជើងតកែទៅទៀតគួរឲ្យស្អប់ខ្ពើមជាទីបំផុតបងប្អូនដែលគេស្អប់ខ្ពើមគេលែងត្រូវការប៉ុណ្ណឹងហើយគាត់នៅតែក្រាញមហាក្រាញមុខក្រាស់គ្មានកោតនិយាយគ្មានការអៀនខ្មាស់អីមកបន្តិចសោះលេខយ៉ាងម៉េចឲ្យតបានអំណាចដល់អញប្រទេសជាតិទាំងខ្លាយទៅជាស្អីក៏ដោយខ្ញុំសូមផ្ដាល់ផ្ដាំទៅស្ដេចអីយ៉ាងហ្នឹងខ្ញុំហៅស្ដេចដៃជោនេះហៅស្ដេចស៊ីខ្សែជោខ្ញុំសូមផ្ដាំទៅបាទប្រើពាក្យឲ្យសមរម្យបន្តិចលោកណាបើយើងរិះគន់ដើម្បីស្ថាបនាបាទសូមអភ័យទោសខ្ញុំសូមផ្ដាល់ផ្ដាំថាបើលោកទៅហ៊ានទៅសម្ពោធកន្លែងណាមួយឬទៅកន្លែងណាមួយប្រយ័ត្នរត់ឡើងឡានមិនអន់នេះខ្ញុំសូមផ្ដាល់ផ្ដាំទោសពីព្រោះថាប្រជាជនគេលែងត្រូវការលោកអស់ហើយពីគាត់នៅសូសំឡេងពីពើគេស្អប់គេស្ដោះទឹកមាត់ហើយក៏ប៉ុណ្្នឹងហើយនៅតែមុខក្រាស់ទៀតលោកអត់មានគឺហើយកន្លែងណាមកតិចទៅប្រជាជនទូទាំងប្រទេសហើយមិនមើលកម្លាំងមហាជនថាកម្លាំងទី300នាក់ទៅខ្ញុំមិនថាទេប៉ុន្តែកម្លាំងរាប់លាននាក់ហើយក៏លោកនៅធ្វើមិនដឹងធ្វើមិនឮបងប្អូនទាំងអស់នាំគ្នាធ្វើខ្មោចឆៅទាំងអស់គ្នាទៀមទាប្រលឹងហើយនៅតែក្រាញទៀតលោកចិត្តមិនស្ងប់ទេលោកអនិតិបាទសូមជួយបញ្ចប់មតិបាទដោយសារពេលវេលាខ្លីហើយជាពិសេសលោកសាមានៅអូស្ត្រាលីសូមលោកជើញមកចូលបន្តទៀតហើយមុននឹងចប់សូមជូនពរដល់លោកអ្នកនៅក្នុងស្រុកក្តីនៅក្រៅស្រុកក្តីសូមមេត្តាជួយជាពិសេសអ្នកនៅក្រៅស្រុកសូមមេត្តាជួយផ្ដល់ជាថវិកាដើម្បីធ្វើបាតកម្មមហាបាតកម្មឲ្យបានសម្រាប់ជោគជ័យក្នុងថ្ងៃជាអនាគតដ៏ខ្លីខាងមុខនេះបាទអរគុណជំរាបលាបាទជូនពរលោកសុខភាពល្អនិងសំណាងល្អបាទពីកម្មវិធីក៏សូមអរស្វាគមន៍ប្រិមិត្តយើងជាបន្តបាទហើយផ្ដល់ឱកាសដល់093បាទជំរាបសួរប្រិមិត្ត093បាទជំរាបសួរបងរវិបុលបងខេមរាពីខេត្តកំពង់ចាមទៅបងបាទអរគុណសូមជើញមានជាមតិអរគុណបងវិបុលនៅវេលានេះខ្ញុំខេមរាសូមជំរាបសួរលោកប្រធានមុំតំណងដូហើយដំសំឡងស៊ីហើយដំកំតខាអ្នកតំណាងរាស្ត្រណារបស់គណៈបកសង្គ្រោះជាតិបងប្អូនប្រជាពលរដ្ឋដែលជាបរិយាបាតកោដែលធ្វើបាតកម្មអហិង្សាអស់រយៈពេលជិត20ថ្ងៃកន្លងមកនេះសូមឲ្យអស់លោកជួបប្រទះតែនឹងសេចក្តីសុខជានិច្ចនិរន្តរ៍នៅពេលនេះខ្ញុំសូមផ្ញើសារជូនមេបកប្រឆាំងទាំងពីរថាសារនយោបាយនៃការធ្វើបាតកម្មចាប់ពីថ្ងៃទី15ថ្មីនេះមកទល់នឹងពេលនេះស្មើនេះម៉ោងនេះគោលបំណងមានពីរចំណុចណាសំខាន់គឺសូមឲ្យលោកហ៊ុនសែននិងគូកូនរបស់ខ្លួនគឺស្ថាប័នកោជបឲ្យបោះឆ្នោតសារឡើងវិញពេលរៀបចំការបោះឆ្នោតសារឡើងវិញគឺត្រូវដូរក្បាលម៉ាស៊ីនកោជបគឺលោកអឹមសួតសៃនិងលោកទេពនិថានេះចោលទៅណាធ្វើឲ្យបានទី2បើរដ្ឋាភិបាលលោកហ៊ុនសែនធ្វើមិនបានសូមឲ្យចុះចេញពីតំណែងយើងទាំងអស់គ្នាជាប្រជាពលរដ្ឋទូទាំងប្រទេសបានឮសម្រែកប្រជាពលរដ្ឋដែលធ្វើបាតកម្មអហិង្សាគឺថាស្រែកពេញទីក្រុងភ្នំពេញកាលពីថ្ងៃអាទិត្យកន្លងទៅថ្មីនេះថាហ៊ុនសែនអើយចុះចេញទៅហ៊ុនសែនអើយចុះចេញទៅគាត់បានស្រែកបន្តទៀតថាហ៊ុនសែនធ្វើអ្វីខុសខ្លះណាអ្នកដែលស្រែកកាន់ក្បាលមេក្រូឲ្យអ្នកដែលហែតាមក្រោយស្រែកតាមថាតើហ៊ុនសែនធ្វើអ្វីខុសខ្លះគាត់បានស្រែកថាបំផ្លាញព្រៃឈើណាបងប្អូន
ប្លន់ដីរាណាបងប្អូនបំផ្លាញមច្ឆាជាតិណាខ្ញុំបានទៅធ្វើបាតកម្មខ្ញុំនិយាយតាមគាត់ស្រ័យបាទតាមប្រធានដីឲ្យយួន99ឆ្នាំបងប្អូនកាប់សម្លាប់ប្រជាពលរដ្ឋលាក់នឹងលាក់អាស្រ័យដោយខ្ញុំជម្រាបជូនខាងលើសូមមេបកប្រឆាំងទាំងពីរប្រកាន់ចំហឲ្យបានរឹងមាំកុំប្រេផ្ដាស់កុំមុជងើបដោយកាប់បង្គួយប្រយ័ត្នអស់កៅអីនឹងគ្រោះថ្នាក់ដល់ខ្លួនណាបាទនឹងគ្រោះថ្នាក់ដល់ខ្លួនចង់បញ្ចប់បងអូនវិមលចង់បញ្ចប់ខ្ញុំសូមឲ្យលោកប្រធានមុំចំណងដូទទួលទូរស័ព្ទបងនៅក្រៅប្រទេសដូចជាបងសាមាបងកម្មណៈបងសុភាពមនីអ្នកដៃដាបងកាយព្រឹកឲ្យគាត់បានចូលមករួមចំណែកក្នុងការបញ្ចេញមតិទទួលគាត់ផងហើយគួរបំគួរសូមលោកប្រធានមុំចំណងដូអធិស្ឋានឲ្យខ្ញុំផងឲ្យសូមទទួលគាត់ផងហើយបាត់ឮសម្លេងគាត់ហើយបាទចង់បញ្ចប់សូមជម្រាបលាបងប្អូនត្រឹមប៉ុណ្ណេះជម្រាបលាបងប្អូនប្រុសវិបុលអរគុណបងប្អូនហើយសុខសប្បាយបងប្អូនប្រុសវិបុលអាយុវែងបាទអរគុណជម្រាបលាបាទជូនពរសុខភាពល្អនិងសំណាងល្អអត់ដីស្រុកខ្មែរយើងទុកពិតតែមិនខ្វះទេដីគុំនេនេះរបស់លេខជីដងដងបាទស្វាគមន៍ជាបន្ត060បាទជម្រាបសួរប្រិមិត្ត060ជម្រាបសួរបាទជំរាបសួរបាទខ្ញុំទៅពីរាងបាទរដ្ឋជ័យបាទសូមជួយបាទបងប្អូនចេះដេញគាត់ចោះប៉ុន្តែខ្ញុំឃើញបកាមួយដែលគាត់គួរតែចោះមែនដូចជាគាត់ស្មារតីគាត់ហ្នឹងគឺដែលគេហៅថាលួចផ្ទះគេនៅណាយើងមើលតាមដានស្ថានភាពគាត់មើលបកាតស៊ូរបស់គាត់តើពីមុនមកតើអ្នកណាជាអ្នករំដោះកម្ពុជាណាយើងមើលឲ្យច្បាស់មែនតើគឺគាត់លួចស្នាដៃទេហើយដូចឥឡូវឆ្នាំ1997យ៉ាងពីរហូតមកពី79មករហូតឆ្នាំ1997គឺគាត់លួចស្នាដៃគេរហូតបាទប្រើកម្លាំងបាយផ្លន់អំណាចបាទអញ្ចឹងណាហើយពីឆ្នាំ1979មកគាត់កសាងបានអីខ្លះបាទកំហុសគាត់គឺមានតែចាប់ពលរដ្ឋទៅសមរភូមិបាទហើយដាច់ដៃដាច់ជើងគាត់មានទទួលខុសត្រូវទេរឿងហ្នឹងបាទទៅជីឡានមកវិញជីចានអាហ្នឹងកំហុសរបស់គាត់មួយតើមានពលរដ្ឋណាដែលស្ម័គ្របាទសុំចេញទៅទទួលតទៀតដូចថាស្នាដៃរបស់គាត់កសាងបានច្រើនណាតាំងពី1975ម៉ោងគឺដើរតាមគេរហូតដល់ពេល1979ចាប់គេដាក់គុកឯងមកតាមណាត់អាហ្នឹងដល់1997យ៉ាងដូចគ្នាបាទហើយស្នាដៃគាត់ពី97មកហ្នឹងដែលប្លន់យកអំណាចគេហើយហ្នឹងខ្ចីគេរហូតកាប់ស្រីឈើរហូតបាទលក់ដីរហូតស្នាដៃគាត់ហ្នឹងលក់បន់រហូតបាទត្រីក៏អស់យ៉ាងចឹងណាត្រីក៏អស់ធនធានធម្មជាតិគ្រប់បែបយ៉ាងក៏អស់ហ្នឹងស្នាដៃគាត់កសាងល្អណាស់សូមអរគុណគាត់ដែរបាទត្រង់ហ្នឹងដែលគាត់គួរតែចោះបាទសូមទៅឲ្យចុងក្រោយគឺថាផ្ដាំតំណាក់ទាំងអស់គ្នាយើងតស៊ូតទៀតក្រោកឡើងតស៊ូដោយអហិង្សាយើងនឹងទទួលបានជោគជ័យរួមដៃគ្នាទាំងអស់គ្រប់រោងចក្រទាំងអស់អញ្ចឹងដែរយើងចាញ់ដូចថារួមដៃគ្នាធ្វើមកកុំស្ដាយ$4-10ឬគេខាំងផ្លូវយើងឲ្យយើងមានមតិរបស់យើងទេបាទអរគុណច្រើនបាទអរគុណបាទជំរាបលាបាទជូនពរលោកសុខភាពល្អនិងសំណាងល្អព្រមទាំងគុណលេងមេគង្គចាក់ទុកមុខហូរខ្វាត់ខ្វែងបាទសូមស្វាគមន៍ប្រិមិត្ត093វិញបាទជំរាបសួរប្រិមិត្ត093ជំរាបសួរខ្ញុំឈ្មោះអេខក្រួយទៅទូលភូមិ
បាទអរគុណសូមជើញលោកឆៃក្រួយបាទមតិទី1ណាបាតកម្មហើយរដ្ឋាភិបាលថាខ្ញុំគ្មានកំហុសអីទេណារឿងឯងថាចប់ណាដល់ប្រជាប្រដ្ឋបាតកម្មវិញគឺកំហុសទី1គឺអង្គរៈមួយអ្នកជិះជាន់ប្រជាប្រដ្ឋ10000នាក់ដូចជានៅទូទំពូណាជិះជាន់អេឆៃក្រួយមិនឲ្យសាឡាផ្ទះឡើងទេដកសាឡាផ្ទះអេឆៃក្រួយឡើងចេញអេឆៃក្រួយឡើងតាមខ្សែពូបងប្អូននឹងអង្គរៈម្នាក់ជិះជាន់ប្រជាប្រដ្ឋ10000នាក់នេះគឺជាកត្តាកំណត់របស់រដ្ឋាភិបាលខ្មែរនៅសម័យបច្ចុប្បន្នទី2ណាព្រៃឈើយ៉ាងកាវអូសទៅទន្លេសាបក្នុង1ម៉ោងបាន10តោនហើយមានយ៉ាងកាវចំនួន8អូហើយឆក់ត្រជាក់គឺ3ទឹកនៅតែស្លូនក៏អត់នៅបានដែរបងប្អូនគឺចេញពីខុកមកអូយកអត់ដល់អូហើយត្រីកកហើយរត់ទៅកម្ពុជាក្រោមណារត់ទៅកម្ពុជាក្រោមតើកម្ពុជាក្រោមត្រីរត់ទៅណាទៀតបើជាប់សម្បត្តិហើយអញ្ចឹងកម្ពុជាក្រោមគឺស៊ីទាំងអស់ពីភពផលធម្មជាតិខ្មែរអស់ហើយនឹងថាឲ្យប្រជាប្រដ្ឋណារស់ស៊ីទៅត្រីទន្លេសាបលែងយកពុនលែងនេះឲ្យនេសាទអីមកជនជាតិគេដាក់ស្បែកមុងរាប់ម៉ឺនគីឡូម៉ែត្រណារាប់ម៉ឺនគីឡូម៉ែត្របងកុំនិយាយស្អីគឺគាត់ពេញទឹកទីអស់យកតាំងកពុលមិនសល់ឥឡូវសូមបីតែក្រុមចំពោះទេក្រុមតបគឺមិនគ្មាននោះដល់ហើយតើណាទទួលពុកផលទាំងអស់ហ្នឹងគឺនៅស្រុកខ្មែរពួកគេយកត្រីរត់ទៅកម្ពុជាក្រោមពួកគេស៊ីអានឹងឯងកំហុសយ៉ាងធ្ងន់បំផុតហើយធ្ងន់បំផុតគឺថាកម្មការនេះគ្នាត្រូវបានតែខែ$160គឺក្រុមហ៊ុននៅចំណេញ240ទៀតហេតុអីក៏ធ្វើបាទអានឹងឯងចំណុចដែលត្រូវចុះចេញចំណុចដែលត្រូវថាមិនអាចនៅបានទៀតទេហើយមួយទៀតនិយាយថាសង្គ្រោះជាតិបាទលោកអននីទេលោកឆៃក្រួយបាទជួយបញ្ចប់មតិតែម្ដងបាទសូម3ម៉ាត់ទៀតហើយក៏សូមជូនពរណាសង្គ្រោះជាតិគេចោទថាសង្គ្រោះជាតិជួយពលករពលការនេះតាមការពិតពលករពលការនេះគឺស្រឡាញ់គឺនឹកឃើញថាបើសង្គ្រោះជាតិឈ្នះគេបាន160អញ្ចឹងបានគេធ្វើយ៉ាងហ្នឹងដល់ពេលវេលាខ្លីខ្ញុំសូមជូនពរទៅដល់អ្នកបាតកម្មដែលទ្រាំល្ងាអាយុ70ដើរទៅអត់ទៅណាដួលណាគាត់មានស្បែកជើងថ្មីមិនហ៊ានពាក់ទេដោយសារគាត់អត់លុយគាត់សុខចិត្តយូរហើយដើរជើងទៅទេអញ្ចឹងខ្ញុំសូមជូនពរគាត់ឲ្យមានសុខភាពល្អពេញជន់អាយុរាប់រយឆ្នាំដើម្បីទទួលពន្លឺសុភមង្គលនៃរដ្ឋាភិបាលក្រោយតែត្រូវលើសង្គមជាតិខ្មែរយើងបាទអរគុណជំរាបលាលោកឆៃក្រួយពីខាងទួលទំពងបាទជូនពរសុខភាពល្អនិងសំណាងល្អបាទពីកម្មវិធីសូមស្វាគមន៍ប្រិមិត្តយើងជាបន្តខាង060បាទជំរាបសួរប្រិមិត្ត060ឥឡូវសួរបាទជំរាបសួរខ្ញុំទៅពីសក្តាស្ទឹងខេត្តកណ្ដាលយើងនេះបាទឈ្មោះសោមបាទសូមអញ្ជើញបាទខ្ញុំសូមមានយោបល់បន្តិចមកឲ្យបងប្អូនយើងធ្វើបាតកម្មឲ្យរយៈពេលច្រើនថ្ងៃមកហើយអញ្ចឹងនេះមិញខ្ញុំបានតាមដានទៅទូសម្ដេចហ៊ុនសែនក៏អត់ចោះទេបាទក៏អត់ចោះទេហើយលោកជំរំនោះនេះមិញស្កាដៃស្កាជើងខ្លាំងណាស់ចឹងមើលទៅគួរជួយចាំបងប្អូនអញ្ចឹងមានដំណោះស្រាយតែនេះទេយើងធ្វើបាតកម្មអហិង្សាយូរថ្ងៃហើយចាំថ្ងៃហើយចឹងគឺអត់ចោះទេអញ្ចឹងយើងមានតែរួមកម្លាំងគ្នា
គ្នានឹងតាំងកម្មការនេះនឹងយើងទៅហ៊ុំទាត់ផ្ទះគាត់មកហើយយើងទៅនេះមិនមែនការហិង្សាទេទៅសួរគាត់បាទទៅសួរគាត់ផ្ទាល់មកសួរគាត់ផ្ទាល់ថាគាត់ចោលឬមិនចោលតែប៉ុណ្្នឹងឯងបាទអានឹងដំណោះស្រាយមួយតែមួយហ្នឹងឯងដែលយើងទៅសួរគាត់ផ្ទាល់ហ្នឹងបានឆាប់ចប់ហើយបើសិនជាយើងមិនទៅទេយើងហែខុសហ្នឹងគឺគាត់មិនចោលបាទគាត់មិនចោលខ្ញុំថាអញ្ចឹងមិនចោលហើយហ្នឹងនៅទី1ទី2ទៀតខ្ញុំស្គាល់ហើយលោកទីមុំដំណងដូវគាត់ថាធ្វើបដកម្មរហូតដើម្បីទាមទារបញ្ជូឲ្យលើកទូទាំងប្រទេសហើយនឹងរលេហើយទូឥឡូវមិនគាត់ទៅលើកផ្លាកលើកអីណានោះទៅវិញអញ្ចឹងមិនរួមកម្លាំងគ្នាណែមកដើម្បីឲ្យមូលដើម្បីបានកម្លាំងច្រើនដើម្បីទៅសួរហើយសម្ដេចហ៊ុនសែនគាត់ចង់ថាប៉ុណ្ណឹងហើយទៅលើកផ្លាកលើកអីណាទៅវិញអានឹងមួយទៀតអានឹងហើយម្យ៉ាងទៀតខ្ញុំសូមលោកតបបងប្អូនខ្ញុំទាំងថ្ងៃទឹកក្រោយនេះគឺតាមប្រទេសបាទខ្ញុំថាយ៉ាងមានតែចម្រុះចូលទៅផ្ទះគាត់ហើយនឹងផ្ទះលោកឈៀងវងស្កាដៃស្កាជាមិននេះសួរគាត់ច្បាស់តែគាត់ចូលបញ្ចុះតែប៉ុណ្ណឹងបាទអរគុណជម្រាបលាបាទអរគុណជម្រាបលាបាទជូនពរសុខសប្បាយនិងសំណាងល្អបាទហើយចំពោះលោកប្រធានអញ្ជើញទៅលើកស្លាសមាគមអ្នកប្រជាធិបតេយ្យដោយសារតែលោកប្រធានបានសុំបាទច្បាប់ការអនុញ្ញាតធ្វើបាតកម្មពីសាលាក្រុងប៉ុន្តែគេមិនទាន់អនុញ្ញាតបាទលោកប្រធាននឹងធ្វើបាតកម្មបាននៅពេលដ៏ខ្លីខាងមុខនេះបាទខ្ញុំខ្មែរស៊ីប្រគួនពាក់ដួនដឹងគុណយួនជួយចិត្តជ្រៀងភាសាយួនគ្មានក្បួនមិនហ៊ានប្រកែកជាមួយនឹងយួនសុខចិត្តអស់ទឹកដីរបស់ខ្លួនអស់ជាតិអស់សាសនាអស់គេមរតករបស់ដូនតាជួយចិត្តធ្វើរកសង្ហាសរនខួបនៅក្នុងបាគិញស្រីក្មេងៗក្រខ្សត់បំរើតនហារោគស៊ីកេងប្រវាញ់ជាមួយតុលាការព្រមទ្រព្យសម្បត្តិរបស់គេបំពេញអាត្មាបង្កបង្កើតបញ្ហានៅក្នុងសង្គមធ្វើនំឥតម្សៅដាំទឹកក្តៅឥតបង្កាត់ភ្លើងជាពួកឈាមអ្នកក្រីក្រដោយសត្វឆ្លើងមុខក្រាស់ដោយក្បាលរទេះភ្លើងគ្មាននឹកឃើញអ្វីជាបាបអ្វីជាបុណ្យអ្វីជាគុណអ្វីជាកម្មដាំដើមស្វាយបានតែស្វាយដាំដើមស្លែងបានផលស្លែងព្រះសម្មាសម្ពុទ្ធបានសម្ដែងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មនុស្សមានចិត្តល្អឬបរិសុទ្ធក្រក្តីមានក្តីទោះជាការអីផ្សេងក៏ត្រូវខ្សោយដូចគ្នាទាំងអស់ខ្មែរខ្ញុំខ្មែរខ្លាចខ្មែរខ្មែរខ្លាំងជាមួយនឹងខ្មែរកាប់ព្រៃឈើស៊ីសាច់ឆ្កែមានស្លើមធំដូចតកែឃើញអ្វីត្របាក់នឹងគ្មានស្គាល់ម៉ែស្បែកក៏ក្រៀតពណ៌ក៏ក្រិចរៀមជើងស្អិតដូចតាំងម៉ែយកចិត្តដើរលំហែនៅក្រុងវែអស់ស្អីស្រែនៅភូមិដូងស្រុករមៀហែកស្រុកប្រសូតរំដួលចន្ទ្រាស្វាយទៀបកំពង់រោងម៉ែដេកធ្ងោនៅព្រំដែនរតនគិរីមណ្ឌលគិរីក្រចេះកំពង់ចាមព្រៃវែងតាកែវកពតស្វាយរៀងខ្មែរឥតស្បៀងឥតទឹកឥតដីឥតចំណីអាហារខ្លោចផ្សារហិនហោចខ្ទេចខ្ទីគ្មានសល់អ្វីទាំងអស់គួរអត់ស្រណោះដីកម្ពុជាក្រមខ្មែរវេទនាកັບសម្លាប់គ្នាប្រហារគ្នាជិះជាន់គ្នាគ្មានអាណិតគ្នាបោកប្រាស់គ្នាបែកបាក់គ្នាចងកម្មចងពៀជាមួយនឹងគ្នាជួយចិត្តដើរជើងទាជាមួយសត្រូវខ្មែរខ្ញុំខ្វាយស៊ីកងកែបរកស៊ីវាយឯកឲ្យតែបានឆ្អែតគ្មានគិតថ្ងៃស្អែកចិត្តខ្មៅដោយសត្វក្អែកក្បាលរឹងដូចដែកជួយចិត្តតែឈ្លោះប្រកែកជាជាតិមួយគួរឲ្យសម្លែកមានទោសដោយសត្វក្អែកបំបែកជាតិឯងដំកើងជាតិគេខ្មែរខ្ញុំខ្មែរជីក្របីចង់ធ្វើសេដ្ឋីបានតែសំដីមានចិត្តអិនដេថៃខ្លាចសះដតេគ្មានស្វារតីសុកចិត្តពង្រួញទឹកដីដើម្បីពង្រីកអំណាចរបស់ខ្លួននៅក្នុងទ្រង់
ប្រិមិត្តលោកអ្នកកញ្ញាជាទីមេត្រីកំណាព្យដែលមានចំណងជើងថាខ្មែរខ្ញុំដែលនិពន្ធនិងអត្ថាធិប្បាយដោយលោកមុំសុនងដូដែលប្រិមិត្តលោកអ្នកកញ្ញាទើបនឹងបានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះហើយព័ត៌មានរបស់វិទ្យុសម្បុកឃ្មុំនៅពេលនេះក៏បានមកដល់ទីបញ្ចប់ខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានយកចិត្តទុកដាក់ស្ដាប់ព័ត៌មានយើងតាំងពីដើមរហូតដល់ចប់ហើយសូមគោរពជូនពរប្រិមិត្តលោកអ្នកកញ្ញាបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់សូមជួបប្រទះតែសេចក្តីសុខនិងសុភមង្គលទាំងក្រុមគ្រួសារសូមសិរីសួស្តីកើតមានដល់បងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់រូបសម្រាប់ពេលនេះខ្ញុំបាទទឹកវិបុលសូមអរគុណសូមជម្រាបលាខ្លួនជាថ្មអាប់សារ៉ាកៃឡោឈរស្រងទឹកណែអាយុនស្ដាប់មុខកោមការផងវ៉ែតាមរុំយំស្រែទៅបាយលោកប្រាំងព្រះវិរងៀមនាងអាញស្រែកធ្ងោក្លែងក្លែងខ្លាចបដូរឈ្មោះថ្មីដោយកម្ពុជាក្រោមសូរឹងសពថ្ងៃក្រុងខ្មែរដល់បិទសៀមយូរយកខាងលិចក៏បាត់ខាងកើតក៏បងកនដាលលិចលងស្ទើលួងប្រលឹងក្នុងភ្លើងសង្គ្រាមចោលតាមយកចាំដំរីក្បាលរឹងជលពលជីវិតទុលដែនដាច់ខ្សែខ្មែរសើដាច់ពូជសៀមយួនកំហូចលួចប្លន់មិនគិតយកស្រីទាំងស្នាយកប្រាំងទាំងចិត្តថ្ងៃក្រោយដីខ្មែរនៅពុនណាក៏បាត់ខាងកើតក៏បងកនតាលិញលងស្ទើលួប្រលឹងក្នុងភ្លើងសង្គ្រាមចោលសាច់យកចាំដំរីក្បាលរឹងជលភ្នំជីទុលដែនដាច់ខ្សែខ្មែរសើដាច់